บ้านังไงខ្ញុំខានធ្វើបិទអូមកថ្ងៃបងប្អូនរវល់ពុនទៅកំពង់សោមដល់ពេលយើងខ្ញុំមកទិញខ្លួនឯងលក់ខ្លួនឯងបាទអាចធ្វើបិទអូហ្នឹងហើយបាទអូនសាប្លេបងអូនត្រីដល់បាត់ហើយចកែងសុតហ្មងបាទនេះអាធំនេះបាទសុតតែចកែងរាប់រយគីឡូហ្នឹងហើយគ្រប់កន្លែងមិនមែនតែកន្លែងខ្ញុំឯងកន្លែងគេក៏មានច្រើនដែរនោះហ្នឹងបាទសុតចកែងហ្នឹងហើយកែងឆ្កោកហ្នឹងហើយខ្ញុំខានធ្វើវីដេអូចង់មកទឹកជឿហ្នឹងហើយឯសារវល់បាទចកែងអូនបាទកែងសុតចកែងបាទស្អាតប្រោយរាប់រយគីឡូបងនៅធុងទៀតហ៎បាទមកមកអានេះបើអោធ្រួបួលបាទកែងបាទ3គីឡូ10000បងអូន3គីឡូ10000អាប់ស្អាតត្រីបាទកែងសុតក្រោយមានត្រីលឿនហ្នឹងហើយណែនឹងអត្រាក្រោយទៀតចាក់កងអូមានអត់មានកន្លែងលក់ទេខ្ញុំបាទសំខាន់គឺអត់មានមនុស្សប្រហើយបាទមនុស្សទេមានតែអ្នកលក់ត្រៀបមកជួហ្នឹងផុតកែងហើយសបោបងប្អូនសបោសាលីសបោសបោចូលកន្លះខែតែខ្ញុំបានថតហ្នឹងហើយសបោចកែងអត់មានអីមានចកែចកែងទេបាទមានស្ពិនស្ពិនធំធំដែរស្កោស្កោហ្នឹងតែមានរឿងបានច្រើនមិនសូវបានល្មមទេហ្នឹងហើយបាទហេហាយយល់មកណាមានចែមានត្រីនេះល្អល្អមានតែឲ្យខ្ញុំយកតែស្ពិនមានតែចកែងជាមួយតែស្កោធំចាបាទផ្សារពុនលៃថ្ងៃសបោត្រីណាបងប្អូន3គីឡូ10000 3គីឡូ10000បាទចាយយកអូន3គីឡូ10000ចាអូនពុនមានតូចវិញត្រីល្អៗតែមកដល់បាទនេះតែមកមួយមួយហ្នឹងអូនពុនដល់ចាត្រីបាទសុទ្ធត្រីបងអូនបាទមកជួបត្រីចៃចៃ15000ចៃមកស្អាតហើយប្រើជិលជិលចៃចៃនឹងគឺចាហ្នឹងហើយកន្លែងលូឡាផ្សារពលីបាទត្រីបឹងទលេសាបសុតសាតបាទអត់មានត្រីចិញ្ចឹមទេបងអូនត្រីធម្មជាតិបាទទឹកវាដាក់ត្រីវាត្រូវបាទនេះនឹងកត្រាក្រោយរាប់រយគីឡូទៀតហ្នឹងហើយឯមុខនឹងចូល3 4គីឡូបាទត្រីច្រើនណាស់នោះនឹងកឆេទៀតហ្នឹងហើយគាត់កន្លែងខ្ញុំមិនមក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 កន្លែងនេះបាទនៅកន្លែងគេទៀតបាទរាប់តង់នេះចូលផ្សារបលីបាទតត្រីហ្នឹងហើយចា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 ចបាទតែចកែងល្អល្អបងប្អូនសាពុនលៃចាចាចានោះខ្ញុំតាមចាដាក់នេះគេទៅចាតាមចូលនេះអត់ចាំពូតែអត់ចាតែចាចាលីងចាំហើយអត់ទៅតែមកចាំមានចាំចាំចាចាពូណាអើយចាបងប្អូនបាទមានតែមួយឈ្មោះតែហ្នឹងហ្នឹងហើយហ្នឹងហើយហ្នឹងហើយចាចាចាទៅគួយទៀតអើកោបាទចូលគេក៏មកហើយបងប្អូនបាទតែធំមកគេមកហើយតែចករោណាតូនចូលខ្មែរចាំមកហើយចូលបដហើយរឿងជាតែទៀតចាំលោកតែមិនដាក់ឲ្យគាត់បាទផ្សារពលីថ្ងៃនេះសបោត្រីច្រកកាយណាស់មិនត្រូវត្រូវរាប់ថាចូលមកទឹកជាងហ្នឹងហើយសំខាន់ក៏លក់មិនចាញ់បាទអត់មានមនុស្សទេសាបលៃថ្ងៃនេះបាទហេចូលទីឈៀមមិនថ្ងៃជាបងថ្ងៃស្ងាត់ស្ងាត់ទៅដល់ត្រីចកែងក៏សបោបាទរាប់រយគីឡូហើយនេះក៏កន្លែងគីឡូឡាហ្នឹងហើយសុតចកែងបងអូនត្រូវជាងខ្នើតមុន10 20ដងបាទឯណាកាភី
នឹងហើយបងប្អូនខ្ញុំធ្វើវីដេអូត្រឹម5នាទីណាអរគុណច្រើនណាបងប្អូនចង់បានទីចង់កំងត្រីឲ្យកំងបានតាមវីដេអូរបស់ខ្ញុំហ្នឹងហើយខ្ញុំដាក់លេខទូរស័ព្ទឲ្យបាទឲ្យកំងបានបាទផ្សារពលៃត្រីធម្មជាតិផ្សារពលៃបាទមិនមែនត្រីអញ្ចឹងហ្នឹងហើយដបងទីចកែងបាទតម្លៃទៅថោសមរម្យហ្នឹងហើយអាចខ្ញុំអាចដាក់បាន24ខែក្រុងហ្នឹងហើយតម្លៃតាម3000 5-4000បាទតាមលេខត្រីហ្នឹងហើយមានឆ្កោតមានឆ្ពិនបាទអរគុណច្រើនខ្ញុំមានលៀងហើយ